ប្រសិនជាអ្នកបានចូលទៅទស្សនាព្រះបរមរាជវាំងខ្មែរនៅក្នុងព្រះវិហារវត្តព្រះកែវមរកតត្រូវបានគេស្គាល់ថាជាទីសក្ការៈបូជាដ៏មុតមមរបស់ព្រះមហាក្សត្រនិងរាជវង្សានុវង្សខ្មែរដោយវត្តដែលមានឈ្មោះដើមថាវត្តឧបោសថរតនារាមនេះបានកសាងឡើងតាំងពីឆ្នាំ1807ដល់ឆ្នាំ1908 តាមលំនាំស្ថាបត្យកម្មខ្មែរហើយត្រូវបានរុះរើសាងសង់ជាថ្មីឡើងវិញនៅក្នុងឆ្នាំ1962ដែលជាកន្លែងសំខាន់សម្រាប់ព្រះរាជវង្សានុវង្សនិងនាម៉ឺនសពមុខមន្ត្រីក៏បានប្រារព្ធពិធីបុណ្យផ្សេងៗតាមទំនៀមទម្លាប់ព្រះពុទ្ធសាសនានៅទីនេះដែរ ព្រះវិហាររឺវត្តនេះត្រូវបានអ្នកទេសចរបរទេសហៅថាវត្តប្រាក់ដោយសារតែកម្រាលឥដ្ឋធ្វើអំពីប្រាក់មានចំនួន 5329 ទាំងដែលក្នុងមួយទាំងមានទម្ងន់ 1.125 គីឡូក្រាម វត្ថុសិល្បៈដែលនៅក្នុងព្រះវិហារនេះមានចំនួន 1650 ដែលភាគច្រើនជាពុទ្ធបដិមាធ្វើពីមាសប្រាក់សំរឹទ្ធនិងមានតុបតែងដោយត្បូងមានតម្លៃដូចជាពេជ្រត្បូងទទឹមត្បូងកណ្ដៀងនិងត្បូងមានតម្លៃដទៃទៀតរីឯរូបបដិមាដែលមានភាពល្បីល្បាញជាងគេបន្ទាប់ពីព្រះពុទ្ធបដិមាមួយអង្គធ្វើអំពីត្បូងកែវដ៏មានតម្លៃដែលមានពណ៌ដូចមរកតនោះហើយហើយក៏សូមបញ្ជាក់ផងដែរថា ព្រះកែវមរកតដែលពិតប្រកបនោះត្រូវសៀមប្រមូលទៅជាមួយនឹងរូបព្រះគោអំឡុងពេលវាយលុកបានក្រុងអង្គរក្នុងឆ្នាំ 1420 មានព្រះបដិមាមួយអង្គទៀតដែលល្បីល្បាញនិងគួរឲ្យចាប់អារម្មណ៍ផងដែរគឺរូបបដិមាព្រះសិរីអារ្យមេត្រីដែលធ្វើពីមាសសុទ្ធទម្ងន់ 90 គីឡូមាសនិងបញ្ចុះនៅគ្រាប់ពេជ្រចំនួន 9584 គ្រាប់ហើយក្នុងនោះមួយគ្រាប់ដែលធំជាងគេមានទំហំ 25 ការ៉ាត់ យ៉ាងណាមិញរូបបដិមាដែលល្បីជាងគេមួយអង្គនេះដោយសារតែឆ្លងកាត់សង្គ្រាមជាច្រើនដងនិងជាច្រើនឆ្នាំត្បូងពេជ្រជាច្រើនត្រូវបានបាត់បង់ស្ទើរជាងពាក់កណ្ដាលដែលជាក្តីសោកស្ដាយជាខ្លាំងនៅមរតកសាសនារបស់ខ្មែរយើងមួយនេះព្រះពុទ្ធបដិមាមាសក្នុងព្រះបរមរាជវាំងខ្មែរមួយអង្គធំនេះមាននាមថាព្រះជិនរង្សីរាជកៈនរោត្តមដែលកសាងនៅក្នុងឆ្នាំ 1904 ហើយមានឯកសារខ្លះថាឆ្នាំ1906ដែលកសាងឡើងក្នុងរាជព្រះករុណាស៊ីសវត្តព្រះរាជានុកោដ្ឋតាមព្រះរាជបណ្ដាំនៃព្រះករុណានរោត្តមព្រះសុវណ្ណកោដ្ឋក្រោយព្រះអង្គសោយទីវង្គតត្រូវយកកោដ្ឋមាសដែលតម្កល់ព្រះបរមសពព្រះអង្គមករំលាយដើម្បីសាងព្រះពុទ្ធបដិមាតំណាងព្រះសិរីអារ្យមេត្រី បដិមានេះផងដែរបានតម្កល់នៅក្នុងព្រះវិហារព្រះកែវមរកតដោយសាងពីមាសសុទ្ធទម្ងន់ 90 គីឡូក្រាមទាំងជើងទ្រនិងឆ័ត្ររួតព្រមទាំងត្បូងពេជ្រតូចធំចំនួន 9584 គ្រាប់ត្បូងពេជ្រដែលធំជាងគេស្ថិតនៅលើមកុដទំហំ 25 លីគួរឲ្យសោកស្ដាយបន្ទាប់ពីសង្គ្រាមក្នុងប្រទេសកម្ពុជាយើង បានបាត់បង់អស់ 7498 គ្រាប់នៅពេលដែលកងទ័ពវៀតណាមចូលក្នុងព្រះបរមរាជវាំងខ្មែរឆ្នាំ 1979ដល់ឆ្នាំ1983សព្វថ្ងៃនេះយើងនៅសល់តែត្បូងពេជ្រចំនួន 2086 គ្រាប់តែប៉ុណ្ណោះ